ខ្ញុំកណារក្រៅថ្វាយបង្គំមានចម្ងល់ឆ្ងល់សួរដូចជាមិនមុខមនុស្សបឋជនបច្ចុប្បន្ននេះគឺមានការថ្នាំងថ្នាក់ជាមួយគ្នាពីរឿងសាសនានេះឯងដូច្នេះព្រះមានប្រមាណព្រះមានប្រមាណព្រះដូច្នេះសាសនាដទៃទៀតថាព្រះខាងគេល្អព្រះខាងយើងមិនល្អដូច្នេះមានការថ្នាំងថ្នាក់ហើយមានការដៀលថ្មីគ្នាក៏មានដូច្នេះ ខ្ញុំបកកណាសូមក្រៅថ្វាយបង្គំដើម្បីនិមន្តប្រដ័យដែលគុណដោះស្រាយបញ្ហាហ្នឹងដើម្បីខ្ញុំកណាសនុកយល់ហើយនិយាយប្រាប់អ្នកដទៃបានដោះស្រាយជូនបានណាប៉ុន្តែរឿងសនុកយល់ឬមិនសនុកអាស្រ័យលើអ្នកស្ដាប់ព្រះអាចនិយាយថាមានក៏បានថាមិនមានក៏បានដែលមានគឺមានដោយសន្មត សុបិជាព្រះសម្មាសម្ពុទ្ធនឹងក៏ដោយបើនិយាយថាមានគឺមានដោយសន្មត់សន្មត់មានន័យថាមិនមានទេគឺបញ្ញត្តិទៅលើបុគ្គលម្នាក់ដែលបានត្រាស់ដឹងនៅសច្ចៈធម៌បើមែនតែនសួរថាមានពិតទេអ្វីដែលមានពិតមានតែធាតុទេដែលកើតឡើងនេះនិយាយជ្រៅបន្តិចបើនិយាយពីព្រះដែលគេគោរពនៅលើពិភពលោកមានជាង 30%រាប់រយសាសនាញាតិញោមខ្លះគេយកព្រះអាទិត្យជាព្រះរបស់គេសួរថាព្រះអាទិត្យមានអត់មានមានណាព្រះអាទិត្យមានទេដោយគេយល់ថាបើមិនមានពន្លឺព្រះអាទិត្យទេគេមិនអាចមើលផ្លូវឃើញទេគេរស់ពិបាកណាស់អញ្ចឹងគេយល់ថាព្រះអាទិត្យជាព្រះរបស់គេខ្លះទៀតគេថា rain is god ភ្លៀងគឺជាព្រះពីព្រោះពិភពលោកបើអត់ភ្លៀងរុក្ខជាតិងាប់អស់មនុស្សងាប់អស់ នឹងអត់មានស្រូវហូបអីចឹងណាហ្នឹងអា moon is god ចឹងទៅព្រះច័ន្ទក៏ជាព្រះហើយតារាមួយមួយនោះផ្កាយខ្លះគេយកផ្កាយនេះផ្កាយនោះជាព្រះហើយអ្នកខ្លះទៀតហ្នឹងក៏យកនាមនៃព្រះអាទិទេពមួយមួយមកធ្វើជាព្រះរបស់ខ្លួនឯងអញ្ចឹងប្រសិនបើយើងឆ្លើយថាព្រះរបស់គេហ្នឹងមិនមានគេមិនព្រមទេ អញ្ចឹងមកសូមឆ្លើយថាមានចុះក៏ប៉ុន្តែតើចំពោះការមាននឹងយើងដែលជាអ្នកសិក្សាតាមអ្វីដែលយើងយល់នឹងតើត្រូវសិក្សាយ៉ាងម៉េចយើងត្រូវសិក្សាអំពីអ្វីដែលយើងទទួលបានអំពីការគោរពព្រះនោះព្រះសម្មាសម្ពុទ្ធបង្រៀនសាវករបស់ព្រះអង្គក៏ព្រះអង្គបង្រៀនអំពីព្រះរបស់ខ្លួនដែរព្រះអង្គបង្រៀនព្រះរបស់ខ្លួនគឺម៉ែឪនេះឯងមានអត់មានពាក្យថាព្រះគឺជាសាធារណៈពាក្យបង ព្រះបលៃហៅថាវរៈប៉ុន្តែគេផ្លាស់ពោទៅជាផ្លាស់វោទៅជាពោហើយតម្រួតលើគ្នាទៅវាមានឆ្លងពីសំស្ក្រឹតមកព្រះប្រែថាបុគ្គលប្រសើរសំបីមនុស្សក៏គេហៅព្រះដូចជាព្រះសម្មតិទេព្រះរាជាអញ្ចឹងពាក្យថាព្រះគឺជាសាធារណៈពាក្យគឺគេឲ្យនាមចំពោះអ្វីដែលគេគិតថាប្រសើរ ព្រះអាទិត្យព្រះច័ន្ទព្រះគង្គាព្រះពាយព្រះស្អីមកសន្ធឹកចឹងទៅឃើញទេព្រះអង្គាអានឹងស្រេចគេសន្មត់ថាជាព្រះថាជារបស់ប្រសើររបស់គេប៉ុន្តែអ្វីដែលគេលើកយកមកថាជា God oh my God គេចង់សំដៅទៅលើ creator អ្នកដែល បង្កើតអ្វីអ្វីអញ្ចឹងណាឥឡូវយើងសិក្សាអំពីសាសនាដែលយល់ថាព្រះជាអ្នកបង្កើតមិនមែនមានតែសាសនាមួយទេព្រះព្រហ្មមានអ្នកបង្កើតផ្សេងមានអ្នកថែរក្សាផ្សេងមានអ្នកកំទេចផ្សេងមានព្រះបីនៅក្នុងព្រហ្មញ្ញសាសនាណាមានព្រះព្រហ្មជាអ្នកបង្កើតព្រះវិស្ណុជាអ្នកការពារសិវៈជាអ្នកបំផ្លាញហើយនៅក្នុងយេស៊ូវវាមានយេហូវ៉ា ស្អីជាអ្នកបង្កើតមានអរិយសាស្ត្រតាំងជាអ្នកប្រឆាំងអីចឹងទៅហើយដល់អញ្ចឹងទៅក្នុងអ្នកដែលជឿទៅលើ creator ហ្នឹងយល់ថាមានតែព្រះរបស់ខ្លួនឯងទេជាអ្នកបង្កើតពិតប្រាកដនេះគឺជាការយល់របស់អ្នកជឿសាសនាប៉ុន្តែថាយើងឲ្យគេខុសគេព្រមទេមិនព្រមទេមនុស្សតែកាលណាជឿអីតែងតែយល់ថាត្រូវមែនទេ មនុស្សតែកាលណាជឿអីគឺតែងតែយល់ថាត្រូវអញ្ចឹងហើយបានជានៅក្នុងសង្គមអ្នកដើរតាមព្រះសម្មាសម្ពុទ្ធ
ព្រះអង្គមិនអោយយកការជឿជាសំខាន់ទេព្រះអង្គត្រូវឲ្យស្វែងយល់សិនអញ្ចឹណាព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពីបុគ្គលដែលអន់នៅក្នុងលោកមានបួនទី1បុគ្គលឆាប់ជឿបុគ្គលឆាប់ជឿនឹងមិនមែននឹងល្អទេមិនមែនជាមនុស្សប្រសើរទេមនុស្សដែលឆាប់ជឿទី2មនុស្សល្ងង់ទី3 មើងងាយព្រោះការនៅរួមទី4មើងងាយព្រោះការស្និទ្ធស្នាលប៉ុន្តែសំខាន់តែជឿងាយមើលពេលដែលព្រះអង្គទៅប្រោសឧរវេលកសបៈព្រះអង្គព្យាយាមប្រើនៅរិទ្ធបដិហានឹងអស់ គឺមនុស្សដែលប្រាប់អីមិនងាយជឿទេប៉ុន្តែបើគាត់យល់អីច្បាស់គាត់ជឿនឹងតែមិនទទួលយកនៅអ្វីដែលមិនទាន់ច្បាស់មានគេសួរដែរសួរព្រះអង្គពេលដែលព្រះអង្គចិត្តបរិណិព្វានណាមានសភតៈមកសួរថាបបិទ្ធព្រះអង្គដល់ចម្រើនសពថ្ងៃនឹងមិនមែនសពថ្ងៃឥឡូវហ្នឹងគឺស្នកសពថ្ងៃសម័យនោះមានសាសនាជាច្រើនមានគ្រូជាច្រើនតែងតែបង្រៀនថា មានទេវទៈនេះទេដែលល្អលទ្ធិនេះទេដែលល្អអ្នកណាមិនដើរតាមលទ្ធិហ្នឹងគឺមិនរួចផុតទុក្ខទេគឺមិនបានរួចផុតទុក្ខទេហើយម្នាក់ម្នាក់លើកពីវទៈរបស់ខ្លួនឯងហើយក៏ប្រកួតប្រជែងដោយសម្ដីឃើញណាម្នាក់ថាសាសនាគេល្អម្នាក់ទៀតសាសនាគេល្អមែនឥឡូវនេះទេកាលនោះក៏ចឹងដែរឥឡូវនេះចឹងដែរហ្នឹងហើយយើងលើកមិញថាតើឥឡូវហ្នឹងប៉ិនរឿងហ្នឹងតាំងពីសម័យព្រះអង្គម៉េចចុះ សាសនាព្រះអង្គវិញយ៉ាងម៉េចដែរគេសួរអញ្ចឹងណាពីព្រោះសាសនាដទៃគេថាមានតែនេះទេល្អមានតែនេះទេល្អនោះមិនល្អនេះល្អនោះមិនល្អបានព្រះសម្មាសម្ពុទ្ធសំដែងថាមនាលសុផតិប្រសិនបើយើងនៅចាំបាច់វេកញែកថាសាសនាណាត្រូវសាសនាណាខុសយើងវេកញែកមួយជីវិតទៀតក៏វាមិនអស់សាសនាដែលយើងត្រូវវេកញែកដែរ ក៏ប៉ុន្តែអ្នកគ្រាន់តែសង្កេតមើលថានៅក្នុងសាសនាណាក៏ដោយអ្នកកុំយកផ្លាកសាសនាមកដាក់ពីមុខអ្នកគ្រាន់តែសិក្សាឲ្យឃើញថាបើអរិយមគ្គមាននៅក្នុងសាសនាណាសាសនានោះហើយជាសាសនាដែលត្រឹមត្រូវបើផ្លូវត្រូវវាមាននៅក្នុងសាសនាណាការគិតត្រូវមាននៅក្នុងសាសនាណាការត្រិះរិះត្រូវសម្ដីត្រូវវាចាត្រូវការងារត្រូវព្យាយាមត្រូវហើយនឹងសេចក្តីរលឹកត្រូវ ការតំកល់ចិត្តនឹងត្រូវនឹងមាននៅក្នុងសាសនាណានៅក្នុងលទ្ធិណាលទ្ធិនោះហើយដែលត្រឹមត្រូវតែប្រសិនបើក្នុងលទ្ធិណាក៏ដោយមានគ្នាច្រើនប៉ុណ្ណាក៏ដោយបើគិតខុសដើរខុសគឺខុសហើយអញ្ចឹងតែគិតខុសដើរខុសគឺខុសហើយព្រះអង្គសម្ដែងចុងក្រោយថាអរិយមគ្គមានដរាបណាសមណៈទី1ក៏មានក្នុងដរាបនោះ អរិយមគ្គមានដរាបណាសមណៈទី2ទី3ហ្នឹងគឺសំដៅដល់បុគ្គលដែលសម្រេចមគ្គផលហ្នឹងឯងនឹងមួយទៅអញ្ចឹងលោកឲ្យមើលផ្លូវនៃសេចក្តីប្រតិបត្តិវិញថាតើមានវិធីសាស្ត្រក្នុងការប្រតិបត្តិទៅរកផ្លូវត្រូវដែរឬអត់ឬក៏ផ្ញើវាសនាលើអ្នកនេះលើនោះអញ្ចឹងព្រះអង្គឲ្យឥទ្ធិភាពទៅលើមនុស្សយើងឲ្យយើងពិចារណាមួយទៀតរឿងមួយទៀតគេសួររឿងហ្នឹងដែរនៅក្នុងកាលាមសូត្រ នឹងបិដកលេខ41ហ្នឹងស្ដេចកាលាមក្សត្រមកសួរព្រះអង្គរឿងហ្នឹងអំបញ្ញមិញនេះព្រះអង្គដែលថ្មើលើកមកហ្នឹងដោយសារព្រះអង្គមិនមានពេលពយល់យូរព្រោះព្រះអង្គចិត្តបរិណិព្វានណាអញ្ចឹងគ្រាន់តែឲ្យមើលថាបើសិនជាមានផ្លូវត្រូវនៅក្នុងសាសនាណាគឺសាសនាហ្នឹងហើយដែលត្រូវមួយទៀតពេលដែលកាលាមក្សត្រទៅសួរព្រះអង្គបើពុទ្ធព្រះអង្គដូចចម្រើនគ្រប់សាសនាទាំងអស់តែងតែបបួលខ្ញុំព្រះអង្គហ្នឹងឲ្យជឿសាសនាគេទៅ ព្រោះមានតែសាសនានេះហើយដែលជាម្ចាស់លោកនេះអីត្រឹមត្រូវចុះសាសនាព្រះអង្គវិញយ៉ាងម៉េចដែរព្រះអង្គមិនបានប្រាប់ថាអ្នកឯងលះបង់សាសនាដទៃមកចូលសាសនាយើងមកអត់ដែលនិយាយពាក្យហ្នឹងឯងព្រះសម្មាសម្ពុទ្ធគ្រប់ការសម្ដែងធម៌គ្រាន់តែពន្យល់ឲ្យមនុស្សយល់ត្រូវមិនដែលគៀងគោឲ្យមកកាន់លទ្ធិរបស់ព្រះអង្គទេបានព្រះអង្គថាម៉េចអ្នកទាំងឡាយកុំជឿចាស់ទុំរបស់អ្នក អ្នកទាំងឡាយកុំជឿកម្ពីដីកាអ្នកទាំងឡាយកុំជឿថានេះជាគ្រូរបស់អ្នកអ្នកទាំងឡាយកុំជឿថានេះជាសាស្តារបស់អ្នកអ្នកទាំងឡាយកុំជឿពាក្យបរម្បរាអ្នកទាំងឡាយកុំជឿ
cầm nứt đầy con tệ tre đi cho bao nhiêu tai nẹt tầng lái trâu bị cha rồi nè đau là lon rót bị sầm đầy nơi ca bồng riêng tầng ọ nẹt trâu tệ cướp cướp nơi ca bồng riêng tầng ọ nẹt trâu tệ sắc xa ở chăm tầng ọ công bơ nghề tụ bây giờ sáng nay nay tết đó kinh dây ấy còn nẹt trâu đập con tai trâu vô máu bị cha nà sần cái đấy person ba bị tầng ọ nô ai chưa mê riêng sầm đập nẹt ประกอบด้วยประโยชน์ទាំងពីរគឺប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដទៃផងប្រយោជន៍លោកនេះផងប្រយោជន៍លោកដទៃផងអ្នកទាំងឡាយចូលប្រតិបត្តិយកចោះអ្នកកុំគិតផ្លាក់សាសនាអញ្ចឹងប៉ុន្តែបើពាក្យនោះទោះបីវាមានយូរមកហើយក៏ដោយតែវាអត់ប្រព្រឹត្តទៅជាប្រយោជន៍វាកាត់បង់នៅប្រយោជន៍ទាំងពីរប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃប្រយោជន៍ សម្រាប់លោកនេះនឹងប្រយោជន៍លោកខាងមុខអ្នកទាំងឡាយត្រូវតែលះបង់ចោលដោយគឺជុះចោលដោយមិនស្នើអញ្ចឹងហ្នឹងអញ្ចឹងព្រះអង្គប្រាប់អញ្ចឹងមកសួរថាបើសិនជាព្រះអង្គថាណែមានតែសាសនាតថាគតទេត្រូវគេព្រមដែរគេមិនព្រមទេអញ្ចឹងព្រះអង្គឲ្យអតិភិបទៅលើមនុស្សឲ្យមនុស្សយល់ទៅពិចារពិចារណានឹងជាចម្លើយរបស់ពុទ្ធមិនមែនចម្លើយរបស់អាត្មាទេ นั่นแหละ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 
đi thả quay bà ha đi xa xa dương ngay chân trọc cảnh nhấn ấy đây mà nói mà nụ hồi tôi xuân ở đằng ấy cứ chân này bà xa thử mà dương cái lắm tâu chôn xa xa kế cơ quay bà ha xa xa dương chân thầm mà đa thế bà nâng cứ ca na bao mình vô đôi mà xâm đánh mà xa mình chẳng nhôm mà nẹ cột xua thật ta bà bốt xa xa rung rương đòi rương ấy nâng hơi phơi dạng ná đâm bay ở Phật Sa Sna đi chấm chấm ran mà bịp thiệp thả đâm bay scroll mình đâu mình nè ưu tiên ho cho mình bạch lược từ đó Phật Samma Samputte tiên ho thả dừng scroll đâm lại nè Pran mình nè tiên ho được luật Einstein cho Einstein để control Paramano khơi nhá nè chẳng biết tuôi tại mình đâu nè biết chia sẻ năng ban vô rút bổng môn rồi bỏ quạt nâng vô màu bì sao thấy ai bà cả bán tư kỳ lực quạt chia mà nước ở trà rưu có đôi chia sầm đạch và xong gửi chùa nạt đầy lộp chị bày đà xò xạc khám ai anh chấm quyết tốt tại sân đây rồi bỏ lộp nâng trâu dừng cung khám ai vô màu bà tư dân đang thả lộp chì nạ bà mên bà xanh bà dân khả là bây to nè thả lộp chì nạ bà bà dân đại bàn tù lạy tù lạy xót chìm đại đăng ấy tui bàn tù xót tìm phát cái tháng chết ấy lúc cái khăn dây chân có dân ai xong sai đây đang chết ấy mến không đôi bật bột chân ta trả đăng ấy bởi dân ọt chết nơi thua đây bọn trả đăng đăng thế kì nghe nâng bạp máu thay vì ọt bây giờ ọt bây giờ tam cái nâng vấn tay bật sân bởi dân sắc xa nơi ở vây đây bọn trả đăng hơi thma mình toàn bàn khơi xông bay tên mà nẹ nẹ để chết nơi trước đây bọt bất bọc con này cả trả đăng bỏ bọn hơi ai nghĩa từ rô sát nà đợt tư ọt mến vì miền tiền địa căn tam mai tam ấu tế để ai du du tới kỳ vụ buôn trên cho tới từ tam cái để xa ấy vì mình vô là vậy để dân cùng vùng miền vượt bậc cận ni tam tham sân kệ mở đôi nhẹ prai từng lai để dân scroll chẳng vừa sân gì dân ban từ tu nó put thị bị lộ đôi chia sầm đại và sân gì chẳng mà sẽ đạp tiếng ở so xa lộ bình vô hay ban mưa sập hầu rồi bỏ lộ hay ban prapra vay chân nano crom hay là nam một tay đưa thân sầm đại sân gì chưa nát ót che dân chưa đây mình chưa thấy bị phụ dân ban tụt tuột, dân nam ấy đôi chỉ phải xem mai xem phụ dân tụt bay bởi con để dân con để thay bồng cung tam mai tam ấu bình nâng sạch thêm mình rừng mầm tệ, mình rừng mầm tệ, tại bà sinh bởi dân ban đăng nơi ở vây đây chỉ thầm chết đại bọn trẻ đăng hỏi anh đăng của bạn nè qua hai dân mình ai bận tô ban tê vì chỉ sự sợi phep rồi bọn nè chưa, sụp bay phải xem mai xem phụ co bởi ông mình tiêm tia tha nè từ tài căn sát na tật thà quật bỏ ông mình tiêm tiệt thì bà nè nơi tiêm mình vô tư của bà này giờ lấy đôi
đôi vẽ cả lị màu chẳng vẽ cả lị búa ắt răng riêng đấy một búa cũng coi mơ một ông vừa ông xa nọ về nơi vừa sợ của bạn nơi chuyện chẳng búa nó mà ngay mơ tầm một tìm phật của ông ta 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 thôi chân nè ai mà mơ một tật hạ cuột đang biên phải giàu ấy miên phải giàu ấy mà mơ riêng cái soi được bao tật hạ cuột đinh từ vẽ cả lị chỉnh chỉ cái sầm đai tha bỏ sân ba mình ban yul nô thô rồi bỏ ông tế tụ bay một chập chê chì vô bỏ ông tụ bay một ao bỏ ông khám yên bây giờ yô thòm mang bà sạch tệ xòm mang bà sạch tệ bỏ ông thà nè nà khơi thô nè nâng chmua thà khơi nhật thà quật nè nà khơi nhật thà quật tu tài khơi thô đôi bịa xàm manh đệ thma nè dây thà xà lanh mà nụ mà nè bây dân xà lanh trâm tử rù bà riêng cái vì mình dù một vài anh tế việc tu tế yul đo chất đó là chia sài rồi bỏ kì anh ăn tự dương và anh chuyện mẹ nế chẳng mẹ nế nàng ngài hay tụ bay chìa việc trâu tình chẳng mà mơ tới thật mai dân trâu tới chô tới chơi chô tới ấy chẳng tới vì bố ấy mình mên tha không nâng tuôn tới chênh vì bút sát sát từ căn sát sát đó tí thì xung bay tới căn bút sát sát nâng tới hơi cỏ đói có mình bảo gọt thật trâu đấy nha nhìn nhóm xung bay tới nâu không bút sát sát nâng hơi cỏ đói có mình bảo gọt thật trâm trâu đấy nè bao mình nữa chụp căn Phật Sasana từ căn Sasana đầu tiên tên mà đó mình men chỉ nhận bẩm phàm Phật Sasana thế này nhận đại bẩm phàm Phật Sasana bất bộc cát cứ căn phàm chỉ nhận căn Phật Sasana hơi đào tôi ông pí ở vậy đại bảo ông Phật liền tiếp chỉ nhận bẩm phàm Phật Sasana rồi đấy bà kia thằng ở lúc chụp căn Phật Sasana nhưng từ căn Sasana đầu tiên ok ở đây vì pro cái bàn Pratha cái ở chưa tiệt thế cái ở căn tiệt thế nên mình bàn bẩm phàm Phật Sasana thế vấn đề nhận đại một lãnh Phật Sát Na cứ việc phạm chỉ nhận căn Phật Sát Na hỏi đạo tôi ông phí Phật Sát Na tự chịu cứu thân này robot Phật Sát Na chẳng mệt đấy pro pro ông sầm đại hỏi tha Sát Na robot thật thà cốt rung rương cả đói ri chìm ran cả đói xa tại cồn cháy robot thật thà